Arun Susai, Kampuchi Metapum, Dodgetit Nagaluk. Som Chimrip Su Primit Prostrating Och. Nih Chiniti, Min Samnu, Min Chamlai. សំណួរថ្ងៃនេះហេតុអ្វីអ្នកយកបញ្ហាជីវិតទៅជាមេរៀននៃជីវិតបកប្រែឲ្យខ្លីទៅហេតុអ្វីក៏គេនាំគ្នាជឿថាការពិបាកក្នុងជីវិតខ្លាយទៅជាការជួយរុញយើងឲ្យទៅល្អជាងមុនក្នុងជីវិត រឿងនេះតកតងទៅជាមួយនឹងជីវិតយើងទាំងអស់គ្នាតកតងសំខាន់បំផុតដែលខ្ញុំចង់ជម្រាបប្រិមិត្តគឺយើងម្នាក់ម្នាក់កើតមកដៃទទេមិនចឹងប៉ុន្តែយើងទៅមុខស៊ីសងទៅលើការយល់ឃើញការពិតនៃការពិបាករបស់យើងក្នុងជីវិតលើកឧទាហរណ៍ មនុស្សពីរអ្នកដែលខ្ញុំចង់លើកឧទាហរណ៍មកមួយគឺលោកចាក់គីឆានតួកុនខុងហ្វូរបស់ចិនលោកចាក់គីឆានកាលនៅពីក្មេងត្រូវគេប្រមាថមើលងាយគេវាយគេដំអីចឹងទៅដូចគេធ្វើបាបដោយសារជីវិតគាត់ត្រូវគេធ្វើបាបគាត់ខំទៅហាត់ ដោយសារគាត់ធ្វើបាបគាត់ទៅយកអាម៉ាសអត់ការពារខ្លួនយូរៗគាត់ទៅជាអ្នកចូលចិត្តខ្លាំងគាត់ទៅជាប្រកែកអញ្ចឹងទៅជាតារានៃម៉ាសអត់ហ្នឹងទៅគឺគុណក្បាច់គុណនឹងមួយគឺជាឧទាហរណ៍ដែលយើងគួរយល់ថាអ្វីដែលពិបាកក្នុងជីវិតកុំបោះបង់វាចោលជីវិតយើងគ្រប់គ្នាតែមានការពិបាក យើងត្រូវតែយល់ឲ្យច្បាស់នៅការពិបាកហ្នឹងហើយដឹងថាដឹងបីដោះស្រាយការពិបាកយើងធ្វើយ៉ាងម៉េចដើម្បីកែអានឹងកុំឲ្យពិបាកតទៅទីក្នុងជីវិតលើកឧទាហរណ៍ខ្ញុំចាំមានអ្នកខ្ញុំស្គាល់ម្នាក់ធ្វើការនៅសាលាការពេលគាត់រៀនចប់ High school នៅសំខាន់ហើយគាត់ទៅធ្វើការនៅឆាក់ក្នុងមកទៅដោយសារគាត់ជាសះបរទេសគេឲ្យគាត់ជូតការោជូតអីហ្នឹងហើយគាត់ចេះជូតទៅព្រោះទៅធ្វើការមិនដបងដល់គាត់ធ្វើមានការប្រសើរចេះជួយគេជួយឯងក៏សុំទៀមទាឡើងទៅធ្វើជាអ្នកគិតលុយម្ដងគេអត់ព្រមមកគាត់គេនៅតែយល់ថាគាត់នឹងអត់មានលទ្ធភាពនឹងធ្វើការទេ គាត់ខឹងគាត់នឹងឈ្មោះខ្មួតគុណគាត់ខឹងខ្លាំងណាស់គាត់ថាអញត្រូវតែរៀនថ្ងៃណាមួយអញមកធ្វើជាចៅហ្វាយនៃពួកនឹងវិញម្ដងដល់គាត់រៀនទៅគាត់ទៅរៀនរៀនរៀនទៅបានបរិញ្ញាផ្នែកខាងប្រវត្តិសាស្ត្រហើយដល់ហើយគាត់មួយនេះថាដល់ពេលហ្នឹងគាត់បាត់ចោលអាកំហឹងហ្នឹងទៅគាត់គិតថាគាត់ លោកអីបីមួយធ្វើល្អជាងមុនតិចគាត់ទៅធ្វើការរៀនចូលខាងសាលាគាត់ទៅជាគ្រូប្រវត្តិសាស្ត្រហើយគាត់និយាយប្រាប់ខ្ញុំអញ្ចឹងគឺប្រវត្តិគាត់អញ្ចឹងឯងត្រូវគេមើលងាយបានយកអាគេមើលងាយនឹងឯងកែខ្លួនឯងឲ្យទៅជាប្រសើរជាងមុនដូច្នេះខ្ញុំសូមចូលទៅកន្លែងចំណុចសំខាន់សិនយើងគួរធ្វើយ៉ាងម៉េច យើងគួរធ្វើយ៉ាងម៉េចដើម្បីកែប្រែការពិបាកឲ្យទៅជាល្អក្នុងគ្រួសារដូចគ្នាដែរបើងាកទៅនិយាយទាំងមាត់ដាក់គ្នានិយាយទាំងមាត់ដាក់គ្នាយើងគួរតែរកឲ្យឃើញមូលហេតុដែលធ្វើឲ្យយើងនិយាយទាំងមាត់ដាក់គ្នាហើយកែប្រែទៅដល់កែប្រែទៅ
Knung chivet crusayan, nung a chai prai to chi means of pet my good law. Ni yep I'm the oak, yep I'm the oak learn, a knee chop, side that knee chop, chook near. A nung see song the yung, yung, yul ta, kapit mans again. Yul be mula hai ni kapit mat. How chun car pray mut consume jimita, mun near of day. A clun I mule, clun I mun sell yul day. តោះតែខ្លួនយើងនឹងសុខចិត្តនិយាយប្រាប់មនុស្សទី 3 យើងសួរឲ្យដឹងគេសួរឲ្យដឹងហើយគេសួរប្រពន្ធយើងវិញគេយកចំណោយទាំងពីរនឹងផ្គុំគ្នាគេដឹងថាអ្វីមួយដែលជាមូលហេតុនៃការនិយាយខ្វាក់ស្រែកដាក់គ្នាឲ្យតែនិយាយស្រែកដាក់គ្នាជួនកាលគេសួរដល់កូនទៀតផងអ្នកដែលគេរៀនខាងសម្រុកសម្រួលនឹងការពិសោធន៍របស់គេជាគ្រូអវ៉ាតគេហៅសួរទាំងអស់ ខ្ញុំចាំនៅពេលមួយពេលដែលគ្រួសារមួយនឹងមានបញ្ហាបន្តិចកូនស្រីនឹងទៅនិយាយប្រាប់គេរឿងថាឪពុកវាយនឹងគេមិនមែនជឿកូនស្រីភ្លាមនេះគេតែសំភារជាមួយនឹងប្តីជាមួយឪពុកជាមួយម្តាយជាមួយកូនស្រីជាមួយកូនស្រីពៅដើម្បីចង់ដឹងថាតើរឿងពិតយ៉ាងម៉េចនឹងបានហៅថាការសម្រុះសម្រួលយល់ទៅតាមការអប់រំច្បាស់លាស់ ដូច្នេះបងប្អូននៅក្នុងគ្រួសារមានអ្វីមួយមិនល្អមិនមែនជាទីបញ្ចប់នៃជីវិតនៃរបស់គ្រួសារលោកអ្នកទេប្រិយមិត្តគួរតែសិក្សាឲ្យយល់ថាដោះស្រាយយ៉ាងណាខ្ញុំក៏ជាអ្នកសម្រុះសម្រួលតាំងពីឆ្នាំ1986ខ្ញុំបានទទួលសញ្ញាបត្រមិនសញ្ញាបត្រថាខ្ញុំមិនអនុញ្ញាតមានហើយសញ្ញាបត្រវិសក្តី ទទួលស្គាល់មួយដែលខ្ញុំបានសិក្សាអប់រំខាងនឹងច្បាស់លាស់ខ្ញុំទៅជួយគ្រួសារខ្មែរជាច្រើននៅទីក្រុងសេនីហូដើម្បីជួយគាត់ព្រោះគាត់ទំនាក់ទំនងអាមេរិកហើយកាលណាគាត់បែកពីស្រុកគាត់គាត់នឹកស្រុកគាត់ហើយមកដល់ហើយគាត់ជួបនឹងជីវិតថ្មីហើយប្តីទៅធ្វើការជួនកាលទៅវាមានរឿងទាស់គ្នាយើងទៅជួយណែនាំរឿងរបស់ហ្នឹងឯងដើម្បីបញ្យល់ប្រាប់គាត់ឥឡូវយើងថយមកក្រោយវិញ បើយើងដឹងថាយើងពិបាកយើងដឹងថាបញ្ហាជីវិតយើងត្រូវតែដោះស្រាយបញ្ហានឹងចេញខ្ញុំចូលមកដល់ចំណុចឧទាហរណ៍ពីឧទាហរណ៍គឺចំណុចចំតែម្ដងហេតុអ្វីបានជាគេថាបញ្ហាជីវិតយកបញ្ហាជីវិតកែឲ្យទៅជាមេរៀនដើម្បីជោគជ័យនៃជីវិតហេតុអ្វីបានជាអញ្ចឹងឥឡូវឧបមាដូចបងប្អូននៅស្រុកខ្មែរ ដែលលើទេបងប្អូននៅក្រក្ររៀនហើយនៅខ្ញុំមិនដឹងរៀនយល់ទៅអីមែនរៀនទៅគៀនកូនគេនឹងធម្មបានការល្អរបស់ឲ្យយើងអត់បានការល្អខ្ញុំយល់ព្រមមិនមែនទាំងអស់អញ្ចឹងទេប៉ុន្តែខ្លួនយើងត្រូវខំរៀនដែរមិនមែនលេងសើចទេវាបញ្ហាយើងរៀនខ្វាក់ព្រៀមមានកំណត់ថារៀនទៅអីបើទៅថ្ងៃក្រោយទៅជេរយុការជាមួយគេមិនបានល្អផង ឥឡូវបើយើងបញ្ជាក់មិនបានកាលល្អដូចគេឥឡូវឧបមាបើសិនគេបានឡើងព្រៀមថ្នាក់លេខថាលេខ5ឧបមាអញ្ចឹងហើយយើងបានដល់លេខ2តាមនឹងទៅទទួលតាមនឹងសិនទៅយើងខំធ្វើការតតទៅទៀតទៅព្រោះគេមានបពុះហើយព្រោះគេមានស្គាល់ហើយនៅអាមេរិកក៏ដូចគ្នាអញ្ចឹងដែរប៉ុន្តែបើយើងកើតមកព្រៀមចូលទៅរៀនគេថាអញកូនអ្នកស្រែម៉ែអើអញអ្នកស្រែ អញទៅរៀនជាមួយអាណាបច្ចេកមួយអាណាកាត់អានឹងជាកំណត់ដល់ថយក្រោយអានឹងជាកំណត់ដែលបងប្អូននៅស្រុកខ្មែរគូលុបចេញឲ្យអស់គេណមានគេចាយប្រាក់ពាន់ប្រាក់ម៉ឺនដើម្បីឲ្យកូនគេរៀនខ្ញុំដឹងហើយថាបងប្អូននៅស្រុកស្រែអត់មានប្រាក់ពាន់ទៅចាយឲ្យកូនរៀនទេប៉ុន្តែត្រូវតែយ៉ាងណាជំរុញឲ្យកូនរៀនចប់វិទ្យាល័យ សង្ឃឹមថាដល់ចប់វិទ្យាល័យបន្ទូលល្អកូននឹងត្រូវគេបានទទួលហើយចូលទៅរៀននៅសាកលវិទ្យាល័យតទៅទៀតនឹងជាគម្រោងការយើងត្រូវតែកែខ្លួនយើងឲ្យចេញផុត
pi run dai tuk run dai krai kro dam bai ro pronum lo hai khom chue chiak chang ai khom chue chiak lok ne aich phue ban lok ne aich yok kamnit nang ban lok ne ba aich yok khmeing koun sok sai koun kru bung rien koun ne chum ka ai tang oh yok oi kae te ban teu chi vichamanit rue oi kae ban teu chi ឧត្តមសេនីយ៍ឬឲ្យកែបានទៅស្អីធំធំមួយមេធាវីអញ្ចឹងទៅនឹងបានន័យថាលោកអ្នកដាំដើមឈូកពីដីរបបព្រោះដីរបបយើងអត់ដាក់ជីមិនចឹងយើងដាក់ទៅវាដុះចេញមកខ្លួនឯងធម្មតាគេអត់ដាំដើមឈូកប៉ុនខ្ញុំនៅអាមេរិកដាំដើមឈូកខ្ញុំលៀងដៃមុនហ្នឹងឯងព្រោះយើងដាំដើមឈូកពីដីរបបបានន័យថាយើងក្រប៉ុន្តែយើងធ្វើឲ្យកូនយើងដុះដាលគបទៅមកនឹងជាគំនិតថ្មីនឹងជាគំនិតយកការពិបាកក្នុងជីវិតដើម្បីជាមេរៀននៃជីវិតកែជីវិតឲ្យបានជោគជ័យដល់ដែរនឹងសូមចាំចំណុចទី1លុយមិនមែនជាកត្តាបឋមនៃសុភមង្គលទេប៉ុន្តែបើមានលុយល្អដែរជួយច្រើនប៉ុន្តែបើលោកអ្នកយកលុយជាកត្តាបឋមនៃសុភមង្គលលោកអ្នកនឹងធ្លាក់ទៅដល់ជាមនុស្សដែលគេហៅជាទីស្គរនៃទឹកប្រាក់ពិតហើយខ្ញុំក៏ធ្វើការដាក់មីលុយប៉ុន្តែវាការងាររត់យកអត់លុយអាហ្នឹងគឺស្ម័គ្រចិត្តធ្វើការខំរៀនទាំងអស់តែមីលុយឥឡូវបានចូលនិវត្តន៍ហើយបានលុយចាយគ្រប់គ្រាន់ហើយរស់នៅការហើយនឹងគឺសុភមង្គលរបស់ខ្ញុំខ្ញុំមានទេមិនមានទេតែខ្ញុំក្រទេក៏ខ្ញុំអត់ក្រដែរលុយចូលនិវត្តន៍របស់ខ្ញុំចាយមួយជីវិតរហូតដល់អាចជួយកូនចៅរៀនខ្ញុំសូមបញ្ជាក់ដែលខ្ញុំចាប់អារម្មណ៍មែនទែនពីណាខ្ញុំឃើញណាមួយសរសេរឬក៏ខ្ញុំសរសេរអំពីខំរៀនទៅខំរៀនទៅដើម្បីទៅមុខមានអ្នកប្រឆាំងដកដានថារៀនធ្វើអីបើរៀនហើយអត់បានការធ្វើរៀនធ្វើអីបើត្រូវដល់ហើយគេយកការល្អល្អអស់រឿងនឹងមិនមែនជារឿងថ្មីទេរឿងនៅជារឿងចាស់ហើយមិនមែនតែជារឿងចាស់ទេរឿងនៅក្នុងពិភពលោកមានដូចគ្នាគ្រាន់តែនៅប្រទេសគេមិនខ្លាំងដូចប្រទេសយើងមិនខ្លាំងដូចប្រទេសយើងឥឡូវខ្ញុំសូមលើកឧទាហរណ៍មួយទៀតជូនខ្ញុំពេលដែលខ្ញុំមកដល់អាមេរិកហ្នឹងបំណងរបស់ខ្ញុំតាំងពីស្រុកខ្មែរខ្ញុំមកគឺត្រូវរៀនតទៅទៀតមិនដឹងច្បាស់រៀនណោះណាទេប៉ុន្តែត្រូវតែរៀនតទៅទៀតហើយខ្ញុំមានតែបាក់អងទេហេតុផលដែលខ្ញុំមិនមានបាក់ដុកមកពីពេលនេះខ្ញុំរវល់រៀនធ្វើការដើម្បីរកច្រកចេញមកអាមេរិកដល់ខ្ញុំអត់បាក់ដុកខ្ញុំនៅស្រុកខ្មែរខ្ញុំចូលទៅរៀនអត់បានទេចូលទៅរៀនបានប៉ុន្តែខ្ញុំមិនបានអាការទៅហ៊ានដែលគេចូលចិត្តគ្រប់គ្នាគេចង់បានទៅជានាយទៅហ៊ានដោយសារខ្ញុំមិនបានទៅជានាយទៅហ៊ានធ្វើឲ្យខ្ញុំមានលទ្ធភាពចេញមកក្រៅចង់ចេញមកក្រៅឥឡូវខុសគ្នាយ៉ាងម៉េចឧបមាថាខ្ញុំជានាយទៅហ៊ាននៅម៉ារីនពួកនាយទៅហ៊ាននៅម៉ារីនរកលុយបានហើយបើខ្ញុំចេញទៅរកលុយទៅរកស៊ីរកលុយបានខ្ញុំចេញចង់ចេញមកអាមេរិកទេអត់ចង់ចេញទេពួកមកខ្ញុំច្រើនណាស់ដែលចូលជានាយទាហានដែលគេបានបាក់ឌុបឃើញគេបានបាក់ឌុបគេជោគជ័យគេសប្បាយទៅសប្បាយសប្បាយសប្បាយព្រីខ្លួនអពតយូវានចប់ខ្ញុំវិញចូលទាហានចូលដើម្បីចេញមកអាមេរិកពីព្រោះដឹងថាយើងអត់មានបាក់ឌុបចូលជានាយទាហានមិនកើតដល់ខ្ញុំចូលជានាយទាហានរងខ្ញុំមកហាត់អេលិចត្រូនិកនៅអាមេរិកមកធ្វើរ៉ាដាដល់មកទៅគឺមានឱកាសរៀនអត្រង់នឹងហើយដែលគេថាបញ្ហាក្នុងជីវិតរបស់ខ្ញុំធ្វើឲ្យខ្ញុំមានលទ្ធភាពចេញមកអាមេរិកការពិតណាស់ខ្ញុំចេញមកអាមេរិកដោយសារខ្ញុំបានចូលទៅហៀនប៉ុន្តែតដែលនឹងលូតលាស់នៅអាមេរិកមិនមែនតែចូលបានចូលទៅហៀននឹងបានមកអាមេរិកប៉ុណ្ណឹងទេគឺដោយសារមានអ្នកដែលធ្លាប់ធ្វើការជាមួយបាននៃច្បាយខ្ញុំនៅស្រុកយួននឹងសញ្ជាតិអាមេរិកនៃទៅហៀនអាមេរិកគេជួយគ្រប់គ្រងគេរុញខ្ញុំឲ្យខំរៀនតទៅទៀតខ្ញុំក៏រៀនដូចខ្ញុំសន្យាជាមួយគេថាខ្ញុំខំរៀនឲ្យបានយ៉ាងអន់បរិញ្ញាមិនត្រឹមតែបរិញ្ញាខ្ញុំយកទៅអនុបណ្ឌិតទៀតដើម្បីអីដើម្បី
ពីព្រោះខ្ញុំដឹងថាបើខ្ញុំរៀនប្រមាណឆ្ងាយខ្ញុំនឹងមានបញ្ហាត្រង់ថាដូចកាលនៅស្រុកខ្មែរចឹងគេមានបាក់លុបគេចូលពាក់សាមួយខ្ញុំអត់បាក់លុបខ្ញុំពាក់អាសឡងហើយខ្ញុំមិនព្រមទទួលអាសឡងនឹងខ្ញុំចេញមកក្រៅដើម្បីទៅមុខទៀតទីបំផុតដោយសាររឿងហ្នឹងក៏ខ្ញុំចេញមកខាងនេះក៏ខ្ញុំបានទៅរៀនហើយបានទៅធ្វើគ្រូតាមធម្មតាពេញចិត្តនឹងធ្វើជាគ្រូមិនស្នាយទេ ខ្ញុំនឹងមានពុកម៉ាក់ខ្ញុំជាច្រើនដែលជាអង្គជំនឿដែលជាដុកទ័រដែលជាស្អីចឹងទៅប៉ុន្តែម្នាក់ម្នាក់ចែកផ្លូវគ្នាដល់គ្រូគ្រាខ្ញុំពេញចិត្តក្នុងនាមខ្លួនខ្ញុំជាគ្រូព្រោះខ្ញុំអាចបង្រៀនគេបានខ្ញុំអាចជួយគេបានច្រើនហើយខ្ញុំបានជួយច្រើនមែនទែនជាពិសេសនៅក្នុងដំណើរចុងក្រោយ របស់ខ្ញុំកាលពីចុងពីពាន់ដល់ប្រាំបួនមកពីពាន់ម្ភៃហ្នឹងខ្ញុំបានទៅជួយបានច្រើនមែនទែនខ្ញុំជឿថាអ្វីខ្ញុំធ្វើទៅហ្នឹងសង្ឃឹមថាបានមានអ្វីមួយប៉ះពាល់ជួយដល់កូនខ្មែរយើងឲ្យរៀនបានទៅឆ្ងាយនិងជាបំណងរបស់ខ្ញុំអាហ្នឹងគឺដោយសារការខ្វះខាតអ្វីមួយឥឡូវខ្ញុំលើកមួយទៀតដែលធ្វើឲ្យខ្ញុំខឹងហើយខ្ញុំត្រូវទៅរៀនខ្ញុំមករៀននៅដល់សាលា Northern Virginia Community College ហើយធម្មតាតែការណាយើងចូលរៀនខោលេចមុនដំបូងទោះជាគេឲ្យយើងចូលរៀនរួចក៏ដោយគេឲ្យយើងប្រឡងទេគេឲ្យយើងចូលទៅរៀនថ្នាក់composition 101ហើយខ្ញុំទៅរៀនថ្នាក់ហ្នឹងអ្នកគ្រូហ្នឹងក៏គាត់ក្មេងណាហើយខ្ញុំក៏អត់មានចាប់អារម្មណ៍រឿងក្មេងចាស់តាមគេគ្រូមានចិត្ត គាត់ប្រាប់ទាំងអស់គ្នាថាកុំក្តាថាកុំប្រើ4 letter word in writing គាត់និយាយមកគឺម្នាក់ម្នាក់ដឹងថា4 letter word ដែរបានន័យថាម៉េចខ្ញុំអត់ដឹងពីហ្នឹងខ្ញុំមកដល់អាមេរិកឆ្នាំទី 2មិនដែរប្រើពាក្យ4 letter word ទេឬក៏ដែរប្រើប៉ុនមិនដឹង4 letter word ហ្នឹងដូចជាពាក្យ SHIT បកប្រែជាខ្មែរដែលលេបអូអ៊ូស៊ីខេបកខ្មែរជាខ្មែរអឺអាហ្នឹងខ្ញុំអត់និយាយអសចណាអូខេ មានពាក្យនឹងប្រមាណហ្នឹងគេអត់ឲ្យប្រើហើយខ្ញុំអត់ដឹងដល់គាត់ថាកុំឲ្យប្រើពាក្យ 4 letter words in writing នៅក្នុងការសរសេរកុំឲ្យប្រើពាក្យហ្នឹងខ្ញុំអត់ដឹងសួរដោយត្រង់ដល់ខ្ញុំលើកដៃសួរដោយត្រង់ពួកនឹងគេក៏លេចមើលមកខ្ញុំគេថាអីអាម៉េចអញ្ចេះមកសួរពាក្យហ្នឹងគេគ្រប់គ្នាគេដឹងមានតែខ្ញុំមួយអត់ដឹងមានទាំងយួនក៏មើលមកខ្ញុំ ដល់អ្នកគ្រូគាត់ដឹងក៏សង្ស័យតែខ្ញុំអ្នកទៅមកដល់ថ្មីអញ្ចឹងគាត់ថា "Oh, what's your name?" ខ្ញុំប្រាប់ឈ្មោះគាត់ថាចាំដល់ខាងក្រោយថ្នាក់បានរៀនចប់ខ្ញុំជួបណែខ្ញុំបញ្យល់ប្រាប់ហើយដល់គាត់ថាចាំក្រោយគាត់អត់ថាអញ្ចឹងគាត់ថាគេអង់គ្លេស "See me after class" និយាយតែប៉ុណ្្នឹងឯណាហើយពួកនឹងប៊ូវាហួរវាថាខ្ញុំនឹងមានបញ្ហាពួក យើងសួរនឹងបើនិយាយមែនទែនសម្រាប់កូនអាមេរិកបើអ្នកនៅអាមេរិកមុំមុំសួរនឹងយើងនិយាយឆ្លើយដាក់អ្នកគ្រូប្រកាសពិតយើងអត់ដឹងមែនដល់ចុងបញ្ចប់ទៅឆ្នាំទៅបាត់ទៅពេលពួកនឹងប៊ូដាក់ខ្ញុំគឺគេប៊ឺងាយយើងខ្ញុំខឹងខ្ញុំថាមុខអ្នកឯងទាំងអស់គ្នាមករៀននៅសាលានឹងខ្ញុំមកពីឆ្នាំសម្រាប់ចិត្តចូលរៀនខ្ញុំនឹងរៀនឲ្យបានដល់អ្វីមួយដែលខ្ញុំអោកគេមើងគេចឹងតទៅទៀត ខ្ញុំចាំអានឹងមួយខ្ញុំចាំថាបើថ្ងៃក្រោយយើងមានឱកាសជួបគ្នាខ្ញុំនឹងឲ្យអ្នកឯងភ្ញាក់ផ្អើលមនុស្សដែលមិនដឹងពាក្យ 4 letter word ខ្ញុំក៏សម្រាប់ជារៀនរៀនយ៉ាងទៅទីរៀនទៅប៉ុន្តែដល់ចេញគ្រូឆ្នាំនឹងជម្រាបតាមត្រង់ទៅដល់ចេញក្រោយឆ្នាំរៀនចប់អ្នកគ្រូមកសួរថាអ្នកឯងមកអាមេរិកពីឆ្នាំណាពីយល់ប្រាប់ទៅខ្ញុំទៅមកដល់គាត់ថាអូអញ្ចឹងបានឯងសួរអញ្ចឹងពួក ពេល4 letter word ក៏អាចប្រាប់បានទេអ្នកឯងនៅមួយណាគេខ្ញុំប្រាប់ថាខ្ញុំនៅជាមួយអ្នកណាណាអញ្ចឹងទៅគាត់ថាទៅសួរមេផ្ទះហ្នឹងប្រុសហ្នឹងសួរឲ្យក៏ប្រយល់ពាក្យហ្នឹងបានន័យថាម៉េចពាក្យហ្នឹងស្អីគេខ្លះខ្ញុំក៏យល់មកសួរដល់យល់មកសួរក៏ប្រយល់បានខ្ញុំដឹងថាហ្នឹងពាក្យហ្នឹងយ៉ាងម៉េចប៉ុន្តែដោយសារអ្នកទាំងអស់គ្នាប៊ូដល់ខ្ញុំហ្នឹងប៊ូពាក្យប៊ូឬគេអូគេអ៊ូដល់យើងដល់យើងហ
ដែលនឹងជាកំហុសមួយដែលខ្ញុំធ្វើដោយអចេតនាហើយវាជាការប្រមាថនៃពួកគេម្ល៉េះហើយធ្វើឲ្យខ្ញុំគិតថាខ្ញុំត្រូវតែរៀនរាល់កម្រិតមួយដែលថ្ងៃណាមួយបើខ្ញុំមានឱកាសជួបអ្នកអ្នកនឹងខ្មាស់ខ្ញុំ ឥឡូវខ្ញុំសូមបើកវងកញ្ចក់បន្តិចទៅរឿងខ្លែមមួយខ្ញុំទំលឺពីពួកម៉ាក់ម្នាក់ដែលបាយគ្នាយូរហើយយូរហើយខ្ញុំជឿថាខ្ញុំជួបគាត់នឹងយ៉ាងអន់ 5-10 ឆ្នាំហើយប៉ុន្តែជាមរិនដូចគ្នាគាត់ជានិយាយទៅគាត់និយាយរឿងកំ្លែងមួយមកប្រាប់ហើយខ្ញុំចង់ចែកជូនបងប្អូនដែរ ដល់ចៃជូនបងប្អូនដែរចឹងទៅរឿងមតៈតងទៅចេះមានអ្នកបំរើម្នាក់ហ្នឹងស្រីក្មុំមួយហ្នឹងនៅបំរើច្បាយហ្នឹងហើយអត់ចេះអីទេគ្នាហ្នឹងសួរទៅសុំច្បាយស្រីសួរថាលោកស្រីលោកស្រីខ្ញុំសុំឡើងប្រខែលោកស្រីសួរថាចុះឯងចេះស្អីបានចេះឡើងប្រខែហ្នឹងខ្ញុំចេះរៀងចានល្អណាស់ ថានណាយាយថាប្តីខ្ញុំអ្នកនិយាយថាប្តីលោកស្រីអ្នកនិយាយលោកប្រុសអ្នកថាខ្ញុំប្រកែកលៀងចានថាអើឯងប្រកែកអីទៀតហ្នឹងខ្ញុំប្រកែកជូតតុកជូតការ៉ូឯហ្នឹងថានណាប្រាប់ឯងអញ្ចឹងថាលោកប្រុសក៏ថាអញ្ចឹងហើយហើយសួរចុះចេះអីទៀតថាខ្ញុំចេះលើកទឹកលើកអីពីក្រោមឡើងលើអញ្ចឹងណាយាយអញ្ចឹងថាលោកប្រុសថាអញ្ចឹង ไอ้ดาเจ้าไอ้เตี้ยหาเนี่ยนั่งกระโดดเจาะทางเข้มเจริญเรื่องเกรย์หายสมโตนะอันนี้เวกับไฟในข้อมติดเป็นโปรแกรมมันโจทย์จะเนี่ยเป็นไปโจลเวกู้สาวๆตรงนั้นเนี่ยน้องชายท่าลูกชายสู่ท่าเจ้าเนี่ยน้าท่านจังเนี่ยนี่ท่าปูสปอร์ท่านจังแต่ปนังเด็กแต่ปนังเด็กกรณ์ท่าอันนี้ ខ្ញុំសរសើរអ្នកសរសេររឿងហ្នឹងខ្ញុំមិនដឹងពិតទេវាគួរដូចថាវាពាក្យដូចគំនិតអាហាភិមែនប៉ុន្តែហាក់ដូចជាវាខ្ញុំសុំសរសើរអ្នកលើករឿងហ្នឹងមកនិយាយណាដូច្នេះយើងបកស្រាយទៅវិញអ្វីដែលយើងពិបាកក្នុងជីវិតយើងកុំឲ្យវាពិបាកកុំឲ្យចាញ់រហូតយើងត្រូវតែងើប កូនគេអ្នកធំដូចខ្មាន់ជម្រាបគេចាយអស់លុយច្រើនណាស់ម៉ែឲ្យគេព្យាយាមខ្លាំងណាស់ដើម្បីឲ្យកូនគេឆ្ងាយហេតុអ្វីបានជាបងប្អូននៅស្រុកខ្មែរគិតថារៀនធ្វើអីម៉ែទៅអានេះមានបងប្អូនស្រុកខ្មែរខ្ញុំឃើញបងប្អូននៅស្រុក Facebook រៀនទៅអីបើទៅខាងក្រៅរកការល្អបានធ្វើរឿងដែលសំខាន់រឿងរកការល្អធ្វើជារឿងមួយរឿងរៀនជារឿងមួយរឿងរៀនម្នាក់ម្នាក់ត្រូវតែរៀនរបស់គ្នា ត្រូវតែមិនមែនគួរត្រូវតែរៀនរបស់គ្នាហើយចាំដល់រៀនចប់រកការធ្វើអានឹងចាំដោះស្រាយតាមនឹងទៀតខ្ញុំមិនមានបណ្ដឹងថានៅស្រុកខ្មែរមានបញ្ហានឹងទេប៉ុន្តែលោកសុំទោសប្រាប់ពាក្យលោកគិតឲ្យមែនទែនមើលគិតមើលមែនទែនមើលបើសិនជាកូនគេណាត់ធំគេចាយអស់ប្រាក់10,000 ប្រាក់ពាន់ដើម្បីឲ្យកូនរៀនទៅឆ្ងាយហើយយើងនាំគ្នាគេថាអូរកកម្មបានធ្វើរកកម្មបានធ្វើត្រូវថ្ងៃក្រោយយ៉ាងម៉េច កូនអ្នកមានអាធំទ្រូតក្បាលយើងដល់រហូតហ្នឹងហើយយើងនៅតែខ្ញុំគេរហូតហ្នឹងហើយហើយតាំងត្អូនត្អូនមកពីណាមកអំពីពួកអ្នកដែលនិយាយអញ្ចឹងរៀនធ្វើអីបើរៀនតែធ្វើច្បាយគេមិនកើតមិនធ្វើច្បាយគេរៀនធ្វើអ្វីបើសិនជារៀនហើយរកកម្មបានធ្វើដូចខ្ញុំជម្រាបអញ្ចឹងទី 3-4វាមានគេប្រឡងចូលទៅកម្មបានប៉ុន្តែភាគមួយចំនួនគឺគេតកតងរោទយោពួកគេដើម្បីរៀនឲ្យប្រកការធ្វើបានឲ្យងាយរហូតដល់ខ្ញុំដឹងថាមានចៅប្រុសខ្ញុំមួយនោះអានឹងចៅកូនក្មួយណាកូនរបស់ក្មួយវារៀនទៅខាងពេទ្យហ្នឹងមិនមែនរៀននៅខាងពេទ្យដោយសារបើចង់រៀនមកនេះដោយសារសង្សារវាជា នឹងពេទ្យនឹងហើយសង្ឃឹមដល់រៀនទៅថ្ងៃក្រោយទៅការមួយគ្នាអានឹងបានថាគេចេះតកតងដើម្បីទៅមុខទាំងអស់គ្នាខ្លួនយើងបើយើងឃើញថារៀនទៅមុខពិបាករកការធ្វើឈប់រៀនអានឹងបញ្ហាធំខ្ញុំសូមផ្ដាំជូនប្រិយមិត្តទាំងអស់គ្នានេះជាកំណត់
thoi krao. Ba tu chi rin te phe ba yang na ro ko nei te kham rien. Ai lai jeung kit meu. Khnyom ban chamrieb chuu nam ban mai rieng toch rieng pabak pa nang toch tat pa nang jeung thveu ot tei chi thom. Ai lai jeung nie ampi robo rok si veng. Ba san chi jeung dak 12 riel dak 12 riel chol tei khnong robo rok si hai jeung ban chamneng 60 mo veng jeung rok si de. Dược nát đọc bi tử. Thấy, cái mốt bán chậm nên học sợ. Rốt xí thế. Bởi dương mình rốt xí, ở nâng dương mươi đi dạp ai. Dược bán phẩm mang phê rối. Pram rối phê rối. Pram rối phê rối. Để khiêm chăng này dây là khiêm đăng ngay riêng về phẩm bác. Riêng tại đọc bi cho năm thế. Con trai dư sẽ bài trăng tệ ở dưới đập mấy, đập muốn mà phê, phê muốn phê bí. Ai đó mà phê cho năm, ai đó sai sắp. Cứ như chẳng anh mà phê cho năm. Ai ở dưới đó hà sắp, ai ở dưới đó học sắp, ai ở dưới đó chết sắp, ai ở dưới đó phải sắp. Dư sẽ bài lâu, áo trẻ dương rút nữa lâu. Trong nâng hai đây chỉ chẳng nói, dô cam bị bạc chạy chuỗi nâng, áo trêu chê rương lộ không chịu vật. Đôi chẳng bàn chẳng biếp chún. Jackie Chan. Cọt vô ca phần mát mươi kì vay mươi nghe cọt trăm phí tội nhưng ấy. Dột hạt karate, hạt kung fu tới cọt tới chì master. Miên mà nẹ tiết chung mua Sarah Blakey. Cọt bên cọt thuê ca nơi bằng mươi nâng trăm phím nâng đi đợi. Nơi cả lại mươi nâng kì mươi nghe cọt. Đó kì mươi nghe cọt có khóc. Quát tư chìa nẹt miên billionaire phết sợi. Khmer chiến kế tiết. Đói xa quát vô ca phí ba ra và quát phụ kì mư nghi phẩm mát quát. Đồ chân lẽ bà bông ôn vô thả kì mư nghi phẩm mát. Công chúc chọc chanh đó nâng. Trời trẻ vô ả phiếp đây kì mư nghi phẩm mát. Chăng ở chư chất hơi tên mục. Niên ron sơ phi. Niên ron sơ phi. Rước xâm rám là hốt đòi dự đọc mùi cho năm. Bụi dưỡng xoan cực này hơi. Nhiên dốt ảnh nâng từ cây khu niên. Cá bích ở các cái ôi mà đây. Chuyên cá anh chị. Còn là vô nó một cái ớt miến ở các ôi mà đây. Ở các sạp ra miền kì càng ong ca cái ai từ riêng đến. Lời niên ron sắp hít ảnh á. Riêng nơi Scott chia lại Melbourne. Ảnh nâng mùi để khâm trăng trầm liếp chút bây mất. Xôm công chọc chanh. Cá bích mình trọc chọc chanh. Rương khóc trôi tát, trôi trái cái ở trôi chỉ chụp chi trong chi vật. Một năm mai khả nế, sống trầy mất đứng ốc, bàn chụp tại sức đầy sốc, sốc sốc, chụp chi cục bà ca, chiếc phót bì rô kia phía thị nế nế, chi riêng to tử. Sống ọ cún, nâng sống chùm riệp lìa.